សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងជួបគ្នាជាថ្មីម្ដងទៀតហើយនៅក្នុងវីដេអូគន្លឹះខ្លីៗទាក់ទងនឹងការប្រើប្រាស់កម្មវិធី Microsoft Office នៅក្នុងវីដេអូថ្ងៃនេះខ្ញុំលើកយកអំពីការបង្កើតតារាងបង់ប្រាក់ដោយប្រើរូបមន្តគុណបូកដកនិងសាំមុននឹងចូលដល់វីដេអូរបស់យើងអ្នកទាំងអស់គ្នាកុំភ្លេចចុច Subscribe Share និងចុច Like ដើម្បីទទួលបានវីដេអូខ្លីៗបន្តទៀតអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំលើកយកការបង្កើតតារាងបង់ប្រាក់ដោយប្រើរូបមន្តគុណបូកដកនិងសាំអូខេចូលមើលនៅក្នុងកម្មវិធីយើងទាំងអស់គ្នាអូខេអញ្ចឹងយើងចូលមកដល់ផ្ទាំង Excel របស់យើងមកនេះខ្ញុំបានធ្វើរួចរាល់ហើយអញ្ចឹងបងប្អូនទាំងគ្នាគ្រាន់តែបង្កើតតារាងដែលមានដូចដែលខ្ញុំបានបង្ហាញនៅលើនៅក្នុងវីដេអូនេះអញ្ចឹងនៅក្នុងនោះមានឈ្មោះអតិថិជនលេខទូរស័ព្ទទំហំប្រាក់កម្ចីការបច្ឆេទខ្សែឋានអត្រាការប្រាក់រយៈពេលលក្ខខណ្ឌបង់អញ្ចឹងខ្ញុំឧទាហរណ៍នៅខាងនេះអញ្ចឹងខ្ញុំឧទាហរណ៍ដូចគាត់ខ្ចីបងហេងសុកហ្នឹងគាត់ខ្ចី1,50,000ហើយថ្ងៃគាត់ខ្ចីគឺថ្ងៃទី1ខែ12ឆ្នាំ2022ហើយអាស័យដ្ឋានរបស់គាត់គឺគាត់នៅភូមិថ្មីហើយអត្រាការប្រាក់គឺ 5% ក្នុងមួយខែហើយរយៈពេលដែលគាត់ខ្ចីហ្នឹងគឺខ្ចីរយៈពេល12ខែអញ្ចឹងការបង់លក្ខខណ្ឌនៃការបង់ប្រាក់របស់គាត់គឺគាត់សុំបង់ការប្រាក់សុទ្ធហើយប្រាក់ដើមទុករំលោះចុងវគ្គអញ្ចឹងអូខេអញ្ចឹងយើងទៅអនុវត្តទាំងអស់គ្នាហើយថ្ងៃបង់ប្រាក់លើកទី1របស់គាត់គឺរៀងរាល់ថ្ងៃទី1នៃខែនេះគឺរៀងរាល់ខែនៅថ្ងៃទី1ហើយសូមបញ្ជាក់តិចដែរណាអ្វីដែលខ្ញុំកំពុងតែបង្ហាញក្នុងវីដេអូដែលកំពុងតែបង្ហាញនេះគឺចង់ប្រាប់ពីកម្ចីបែបកម្ចីឯកជនមិនមែនជាកម្ចីរបស់ធនាគារទេអញ្ចឹងការប្រាក់ក៏លក្ខណៈគត់អត់មានគិតថ្ងៃលើសថ្ងៃខ្វះអញ្ចឹងទេព្រោះធនាគារគេគិតតាមថ្ងៃត្បិតគេគិតមួយខែមែនតែគេគណនាតាមថ្ងៃអញ្ចឹងខ្ញុំធ្វើនេះគឺលក្ខណៈជាឯកជនហើយការប្រើទៅលើ Excel មិនបានប្រើទៅលើ system ឬអីទាំងអស់អញ្ចឹងឧទាហរណ៍ថាគាត់ខ្ចីថ្ងៃទី1ខែ12 2022អញ្ចឹងថ្ងៃទី1ខែ12ខែ1 2023គាត់បង់ប្រាក់លើកទី1ថ្ងៃទី1ខែ2 2023គាត់បង់ប្រាក់លើកទី2អូខេអញ្ចឹងកន្លែងវាយថ្ងៃខែនេះដែរបងប្អូនត្រូវចាំណាបើសិនជាយើងចង់វាយឲ្យវាចេញថ្ងៃនៅមុខខែនៅកណ្ដាលហើយឆ្នាំនេះគឺបងប្អូនត្រូវវាយខែថ្ងៃហើយនឹងឆ្នាំកុំវាយថ្ងៃមុនខែណាអត់ចេញទេហើយselectវាឡើងពីនឹងមកបន្តមកដាក់ម៉ៅស្ដាំទៅលើនេះអញ្ចឹងសុំទោសម៉ៅស្ដាំselectវាហើយចុចអូសវាមកណាឬក៏ double click 2 ដងវានឹងload ទៅហើយអូខេអញ្ចឹងដោយសារតែរូបមន្តខាងក្រោមវាមាន cell emerge អញ្ចឹងវាអូតូអត់បានទេអូខេអញ្ចឹងយើងទាញមកអញ្ចឹងវាគ្រប់12ខែអញ្ចឹងលក្ខខណ្ឌរបស់ភ្ញៀវនេះគឺគាត់សុំបង់ប្រាក់ដើមនៅចុងវគ្គអញ្ចឹងមានន័យថារយៈពេលខែទី1ដល់ខែទី11គឺគាត់បង់តការប្រាក់ទេអញ្ចឹងគឺគាត់អត់មានបង់ប្រាក់ដើមទេតែគាត់មកបង់ការប្រាក់ដើមនៅផ្នែកនៅចុងវគ្គអញ្ចឹងបងប្អូនវាយនៅខែទី12នេះមកណាចាអូខេបន្តមកទៀតការគណនាការប្រាក់អញ្ចឹងរាល់រូបមន្តទាំងអស់គឺចាប់ផ្ដើមដោយសញ្ញាស្មើអញ្ចឹងបងប្អូនគាត់វាយសញ្ញាស្មើមកហើយ select ទៅលើ F8 នេះគឺកន្លែងនេះណាបងប្អូន F8 ចុចសញ្ញាគុណនិងវាយលេខ5ហើយសញ្ញាភាគរយ Enter ចុះមកអូខេអញ្ចឹងគាត់ធ្វើគាត់បង់តែការប្រាក់ឯរៀងរាល់ខែអញ្ចឹងបងប្អូនវាយហើយselect វាកន្លែងនេះហើយអូសវាមកក្រោមណាអូខេវានឹងចេញសញ្ញាដកហេតុអីបានវាចេញសញ្ញាដកដោយសារតែជួរកលឹមខាងនេះគឺអត់ទាន់មានអញ្ចឹងចូលទី2គឺរូបមន្តបូកអញ្ចឹងយើងបូកសរុបប្រាក់ដែលត្រូវបង់អញ្ចឹងវាយសញ្ញាស្មើមកយក column C9 នេះ
បូកជាមួយនឹងC9 បូកជាមួយនឹង D 9 អញ្ចឹង enter មកណាបូកតែប៉ុណ្្នឹងទេ enter មកអធិស្ឋានកន្លែងនេះទៅសេរូបមន្តអ្នកនរគ្នាខុសសារតែ delete ចោលម្ដងមិញអូខេអញ្ចឹងយើងអូសដូចគ្នាមកណាបន្តមកទៀតដល់រូបមន្តដកម្ដងអញ្ចឹងយើងប្រើដកអញ្ចឹងយើងស្មើអូខេ F8 អញ្ចឹង select កន្លែងហ្នឹងណាបងប្អូនដកជាមួយនឹងប្រាក់ដើមចន្លោះនេះបើសិនជាវាមានប្រាក់ដើមវាត្រូវរលួសគឺវានឹងចេញមកអូតូគឺវានឹងដកចេញមកឃើញ balance ហើយអូខេអញ្ចឹងឃើញកន្លែងនេះវាលោតឡើងហើយអញ្ចឹងបងប្អូនធ្វើដូចគ្នាមកគឺទាញវាពីលើចុះមកដល់ក្រោមអូខេណាអញ្ចឹងកន្លែងនេះក៏វាលោតដូចគ្នាបន្តមកទៀតយើងប្រើរូបមន្តសាំអញ្ចឹងចំណុចខាងលើគុណបូកនិងដកយើងរួចទៅហើយអញ្ចឹងយើងចូលមកដល់សាំម្ដងសាំបងប្អូនគាត់ select មកលើ row ដែលយើងចង់បូកវាមកសាំគឺជារូបមន្តបូកអញ្ចឹងបងប្អូនក៏ស្វ័យស្មើសាំបើកវងកញ្ចក់ select ពី row ពីខែទី1សំទោសពីខែទី1ដល់ខែទី12ហើយបិទវងកញ្ចក់វិញ enter មកណាអូខេហើយសាំមួយទៀតអានេះវិធីទី1ក្នុងការបូកមួយទៀតអ្នកទាំងអស់គ្នាអាចមើលកន្លែងនេះអូតូសាំអញ្ចឹងបងអ្នកអស់គ្នាគ្រាន់តែ select លើ row មួយលើ cell មួយនឹងហើយអ្នកអស់គ្នាចុចអូតូសាំវានឹង load ឲ្យហើយ enter មកណាដូចគ្នាអូខេអញ្ចឹងពេលដែលយើងប្រើរូបមន្តហើយយើងប្រើរូបមន្តហើយអ្នកទាំងអស់គ្នានឹងឃើញ4ជ្រុង select វាគឺ4ជ្រុងអូសដូចគ្នាម៉ៅឆ្វេងឲ្យជាប់ស្កត់វាម៉ៅឆ្វេងឲ្យជាប់អូសវាមកអញ្ចឹងមកអូខេអូខេអញ្ចឹងអានេះយើងមានតែប៉ុណ្្នឹងទេរបៀបនៃការកណនាអញ្ចឹងវីដេអូក្រោយៗទៀតខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាបន្ថែមទៀតរបៀបយកអតិថិជនដែលយើងបងម្នាក់ពីរនាក់រហូតដល់10នាក់អីហ្នឹងមកសរុបក្នុងរបាយការណ៍តែមួយហើយមិនពេលដែលយើងគ្រាន់តែដូរខែវានឹងលោតឡើងអូតូតែម្ដងអូខេអរគុណច្រើនសម្រាប់ការទស្សនាទាំងអស់គ្នាណា